Susan tang ok nia swakom bakan channel របស់ ខ្ញុំ ថ្ងៃ នេះ ខ្ញុំ លើក យក រឿង Human Chivet ដំបូង ដែល ថត តាំង ពី ឆ្នាំ 1995 មក ម្លេះ អ្នក ទាំង អស់ គ្នា ដឹង ទេ ខ្ញុំ ពិត ជា មាន ការ ភ្ញាក់ ផ្អើល មែន ទែន ដែល រឿង នេះ វា ពិត ជា ល្អ មើល ណាស់ ទាំង សាច់ រឿង និង ការ លេង ហ្គេម ដូច នេះ សូម ទស្សនា រហូត ដល់ ចប់ ជាមួយ ខ្ញុំ ទាំង អស់ គ្នា រួច ហើយ ដាក់ ពិន្ទុ ឲ្យ រឿង នេះ ជាមួយ ខ្ញុំ ប៉ុន្តែ មុន ជ្រើស សាច់ រឿង ខ្ញុំ សង្ឃឹម ថា អ្នក ទាំង អស់ គ្នា កុំភ្លេច ជួយ Subscribe និង ដាក់ ពិន្ទុ ម្នាក់ មួយ ផង ដើម្បី ទទួល បាន វីដេអូ ដែល ខ្ញុំ បង្ហោះ ទៅ មុន គេ ដូច្នេះ រឿង របស់ យើង ចាប់ ផ្ដើម ឡើង ដំបូង នៅ ក្នុង ឆ្នាំ 1869 នៅ ក្បែរ Brantford រដ្ឋ New Hampshire មាន ក្មេង ប្រុស 2 នាក់ បាន យក ប្រອບ យ៉ាង ធំ មួយ យក មក កប់ នៅ កណ្ដាល ព្រៃ ជ្រៅ ហើយ ពួក គេ និយាយ ថា បើ មាន នរណា រក ប្រອບ នោះ ឃើញ សូម ព្រះ ជា ម្ចាស់ ជួយ ថែ រក្សា ពួក គេ ផង តែ ប្រອບ នោះ ជា អ្វី ទៅ 100 ឆ្នាំ ក្រោយ មក នៅ ឆ្នាំ 1669 តួ អង្គ ក្មេង ប្រុស យើង ម្នាក់ ដែល មាន ឈ្មោះ ថា Alan Parrish បាន រត់ គេច ពី ក្មេង មួយ ក្រុម ទៅ រក ឪពុក របស់ ខ្លួន ដែល ជា ម្ចាស់ ក្រុម ហ៊ុន ផលិត ស្បែក ជើង មួយ មាន ឈ្មោះ ថា Sam នៅ ទី នោះ Alan បាន ជួប ជាមួយ នឹង Carl ដែល ជា អ្នក ធ្វើ ការ នៅ ទី នោះ ហើយ គាត់ បាន បង្ហាញ ស្បែក ជើង មួយ ថ្មី ទៅ កាន់ Alan តែ ចៃ ដន អ្វី Alan បាន ដាក់ ខុស កន្លែង រួច ក៏ ធ្វើ ឲ្យ ម៉ាស៊ីន នៅ ក្រុម ហ៊ុន នោះ ខូច ដូច នេះ ឪពុក របស់ Alan បាន បញ្ឈប់ ការ ងារ របស់ Carl ទាំង ដែល គ្នា មិន ដឹង មូល ហេតុ អ្វី ផង នោះ រី ឯ Alan ពេលបានចេញពីក្រុមហ៊ុន របស់ ឪពុក ខ្លួន វិញ ក៏ ត្រូវ បាន ក្រុម ក្មេង នោះ ធ្វើ ការ វាយ រហូត ដល់ ហើម មុខ បន្ទាប់ មក នៅ ទី នោះ ក៏ បាន បើក បង្ហាញ ថា កន្លែង ដែល ក្មេង កំពុង តែ ធ្វើ ការ វាយ គ្នា នោះ គឺ ជា Brantford កន្លែង ដែល កប់ ប្រអប់ កេះ ម្យ៉ាង នោះ បន្ទាប់ ពី ក្មេង ផ្សេង ទៀត ចាក់ ចេញ ផុត ពី ទី នោះ Alan ក៏ បាន លឺ សំឡេង ចម្លែក ម្យ៉ាង ហើយ បណ្ដាល ឲ្យ គាត់ នឹង ដើរ តាម សំឡេង នោះ ជា ចៃ ដន អ្វី គាត់ ក៏ ប្រទះ ឃើញ ប្រអប់ ដែល កប់ នៅ ក្នុង ដី ក្បែរ កន្លែង សាង សង់ មួយ រួច ហើយ គាត់ ក៏ យក ប្រអប់ នោះ មក ផ្ទះ ហើយ បើក មើល ឃើញ ថា ប្រអប់ នោះ មាន ឈ្មោះ ថា Jumanji ហើយ ខ្លួន ក៏ បាន លាក់ វា ពី ម្ដាយ របស់ ខ្លួន នៅ ក្រោម កៅអី នៅ យប់ នោះ ពេល ដែល កំពុង តែ ហូប បាយ Alan មាន ការ ទាស់ សម្ដី ជាមួយ នឹង ឪពុក របស់ ខ្លួន ជា ខ្លាំង តាក់ទង នៅ ការ បញ្ជូន ខ្លួន ទៅ រៀន នៅ សាលា ឆ្ងាយ ពី ផ្ទះ បន្ទាប់ ពី ឪពុក របស់ ខ្លួន ចេញ ផុត ពី ផ្ទះ ទៅ Alan ក៏ រៀប ចំ ខោអាវ និង រត់ ចេញ ពី ផ្ទះ ភ្លាម នោះ សត្វ ទេ មិត្ត ភក្តិ របស់ ខ្លួន ដែល មាន ឈ្មោះ ថា Sarah បាន យក កង់ មក ឲ្យ Alan វិញ តែ Alan មិន ខ្វល់ ឡើយ រួច ក៏ បាន ដើរ ចេញ ប៉ុន្តែ សត្វ តែ Sarah ឮ សូរ សំឡេង game Jumanji ដែលបណ្ដាល ឲ្យ ពួក គេ ទាំង 2 មាន ការ ភ្ញាក់ ផ្អើល រួច ហើយ ក៏ បន្ត លេង game នោះ ជាមួយ គ្នា ដោយ Sarah ជា អ្នក បោះ គ្រាប់ លុក លាក់ មុន រួច ហើយ កូន អុក នោះ ស្រាប់ តែ ធ្វើ ដំណើរ ដោយ ខ្លួន ឯង ប៉ុន្តែ ពួក គេ គិត ថា វា គ្រាន់ តែ ជា ដៃ ឆក់ ប៉ុណ្ណោះ ហើយ អ្វី ដែល មិន គួរ ឲ្យ ជឿ ជាង នោះ ទៅ ទៀត នោះ គឺ game នោះ បាន ប្រាប់ ពួក គេ ថា នឹង មាន សត្វ ស្លាប់ មួយ គ្វង នឹង មក ធ្វើ ការ វាយ ប្រហារ ដល់ ពួក គេ ភ្លាម នោះ ពួក គេ ក៏ លឺ សូរ សំឡេង សត្វ ម្យ៉ាង ចេញ ពី ចង្ក្រាន ដុត កម្ដៅ តែ មិន ទាន់ បាន ចេញ មក ទេ Sarah មាន ការ ភ័យ ខ្លាច ណាស់ បន្ទាប់ ពី ឮ សូរ សំឡេង នោះ រួច ក៏ ប្រាប់ Alan ឲ្យ ឈប់ លេង game នេះ ទៅ ប៉ុន្តែ នាឡិកា សាប់ តែ រោ Alan ក៏ បាន ភ្ញាក់ រួច ក៏ បោះ គ្រាប់ រុក លាក់ នោះ ចុះ មក ខាង ក្រោម ដែល បណ្ដាល ឲ្យ កូន អុក ធ្វើ ចលនា ហើយ ក្ដារ នោះ បាន ប្រាប់ ពួក គេ ថា Alan នឹង ត្រូវ ទៅ លេង នៅ ក្នុង ព្រៃ រហូត ដល់ មាន អ្នក ក្រោយ បោះ គ្រាប់ រុក លាក់ នោះ បាន ចំនួន 5 ឬ ក៏ 8 ជា រឿង ដែល មិន គួរ ឲ្យ ជឿ ខ្លួន ប៉ាន របស់ Alan ទាំង អស់ ត្រូវ បាន រលាយ ទៅ ជា ខ្សាច់ ហើយ ក៏ ចូល ទៅ ក្នុង ប្រអប់ game នោះ រី ឯ Sarah ស្រែក ដូច ជា ឆ្កែ ដេញ ខាំ អញ្ចឹង ហើយ សត្វ ប្រជៀវ នៅ កន្លែង ចង្ក្រាន កម្ដៅ នោះ ក៏ បាន ចេញ មក ខាំ នាង ដែរ ដែល បណ្ដាល ឲ្យ នាង រត់ តែ ភ័យ កាន់ តែ ខ្លាំង ហើយ ក៏ រត់ គ្មាន មើល ក្រោយ ឡើយ 26 ឆ្នាំ ក្រោយ មក ក្នុង ឆ្នាំ 1995 មាន គ្រួសារ មួយ ដែល មាន សមាជិក 3 នាក់ ដែល ស្ត្រី ចំណាស់ ត្រូវ ជា មីង របស់ ក្មេង ទាំង 2 មាន ឈ្មោះ ថា Nora ក្មួយ ស្រី របស់ នាង មាន ឈ្មោះ ថា Judy និង ប្អូន ប្រុស របស់ Judy មាន ឈ្មោះ ថា Peter ហើយ ឪពុក ម្ដាយ របស់ ពួក គេ បាន ស្លាប់ ទៅ ហើយ ដោយ សារ តែ ការ ជិះ ស្គី លេង នៅ ប្រទេស Canada ដូច នេះ ហើយ ឥឡូវ នេះ ពួក គេ ក៏ មក រស់ នៅ ជាមួយ មីង របស់ ពួក គេ ដោយ ផ្លាស់ មក ផ្ទះ ថ្មី នៃ គ្រួសារ Parish ដ៏ ធំ ស្គម ស្កាយ ក្នុង តម្លៃ ដ៏ ថោក ប៉ុន្តែ ផ្ទះ នេះ មាន សភាព ទ្រុឌទ្រោម ណាស់ ដោយ សារ តែ ផ្ទះ នេះ មាន ពាក្យ ចាម អារាម ថា ឪពុក សម្លាប់ កូន ខ្លួន ឯង ហើយ បាន លាក់ ទុក នៅ ក្នុង ផ្ទះ នេះ ថ្ងៃ បន្ទាប់ ពេល ដែល ពួក គេ បំរុង យាង ចេញ ទៅ សាលា សាប់ តែ ឮ សូរ សំឡេង game Jumanji ប៉ុន្តែ លើក នេះ មីង របស់ ពួក គេ មិន បាន ឮ អ្វី ឡើយ បន្ទាប់ ពី មីង របស់ ពួក គេ ចេញ ផុត ពី ផ្ទះ ពួក គេ ទាំង 2 នាក់ នោះ ក៏ ប្រញាប់ ឡើង ទៅ ខាង លើ ហើយ រក សំឡេង នៃ game នោះ រួច ក៏ ប្រទះ ឃើញ ប្រអប់ game Jumanji បន្ទាប់ មក ពួក គេ ក៏ បាន បើក លេង ប៉ុន្តែ កូន អុក ចំនួន 2 នោះ បាន ជាប់ នៅ លើ ក្ដារ នោះ ដក មិន រួច ឡើយ នេះ ក៏ ដោយ សារ តែ ធ្លាប់ មាន មនុស្ស 2 នាក់ បាន លេង game នេះ ពី មុន មក ដែល គឺ ជា Alan និង Sarah នោះ ឯង នៅ លើ ក្ដារ លេង game នោះ ក៏ មាន សរសេរ បញ្ជាក់ ថា Jumanji ជា game ដែល អាច អនុញ្ញាត ឲ្យ អ្នក លេង ចាក ចេញ ពី ពិភព របស់ ខ្លួន បាន ចូល ក៏ លុក ក្របលុក លាក់ នោះ កូន អុក នឹង រំកិល បើ ក្លុក បាន 2 គ្រាប់ អ្នក មាន ឱកាស ក្លុក ម្ដង ទៀត អ្នក ណា ដល់ កន្លែង កំណត់ មុន នោះ គឺ ជា អ្នក ឈ្នះ
ពួកគេទាំងពីរក៏បានចាប់ផ្ដើមយកក្របអុកចេញមកពីប្រអប់នោះហើយស្រាប់តែវារត់ទៅកន្លែងចាប់ផ្ដើមដោយខ្លួនឯងអ្នកដែលបោះក្របប្រឡាក់ដំបូងគឺជាជូឌីដែលនាងបោះបាន6គ្រាប់រួចកូនអុកនោះក៏បានធ្វើដំណើរឡើង6កាំបន្ទាប់មកក្តារនោះក៏បានប្រាប់ពួកគេថានឹងមានសត្វម្យ៉ាងដែលអាចទិចពួកគេឲ្យឈឺចុកចាប់និងមានជំងឺគ្រុនព្រាមនោះស្រាប់តែមានសត្វមូសយក្សបានចេញមកវាយប្រហារតែពួកក្មេងនោះក៏បាននាំគ្នាវាយបកទៅវិញដែលបណ្ដាលឲ្យសត្វមូសនោះហោះចេញតាមកញ្ចក់បាត់ទៅបន្ទាប់មកដល់វិញរបស់ Petter បោះម្ដងដែល Petter បោះបានចំនួន2គ្រាប់ក្តារហ្គេមនោះក៏បានប្រាប់ថានឹងមានសត្វស្វាដ៏វៃឆ្លាតហើយសាហាវមកអុកឡុកពួកគេព្រាមនោះពួកគេក៏បានលឺសំឡេងនៅផ្ទះបាយហើយក៏បានទៅឆែកមើលរួចក៏ពួកគេឃើញថានៅទីនោះគឺមានសត្វស្វាមួយក្រុមដែលកំពុងបង្កភាពរញ៉េរញ៉ៃរួចហើយពួកគេក៏បានបិទទ្វាររួចមកលេងហ្គេមនោះបន្តទៀតទៅពួកគេដឹងថាពួកគេភ្លេចបានអានការណែនាំមួយចម្រៀងទៀតដោយជូឌីជាអ្នកអានហើយក្តារនោះបានណែនាំថាហ្គេមនេះអាចនឹងមានការផ្សងព្រេងដូច្នេះកុំលេងវាឲ្យសោះបើអ្នកមិនអាចលេងវាដល់ទីបញ្ចប់នោះហើយហ្គេមនេះអាចនឹងបញ្ចប់បានលុះត្រាតែអ្នកលេងបានដល់ទីតាំងកំណត់នៃជូមានជីរួចហើយត្រូវតែហៅឈ្មោះវានោះអ្វីនឹងត្រឡប់មកដូចដើមវិញដូចនេះពួកគេចង់បញ្ចប់ហ្គេមនេះហើយក៏បន្តលេងទៀតប៉ុន្តែជីវិតរបស់ Petter ដោយសារតែ Petter បោះបានតែ2គ្រាប់កាលពីក្តារមុនដូច្នេះបោះលើកនេះបានចំនួន5គ្រាប់រួចក្តារនោះក៏ប្រាប់ពួកគេថាសត្វបន្ទាប់គឺជាសត្វដែលសាហាវហើយពួកគេក៏មានការភ័យខ្លាចភ្លាមនោះស្រាប់តែមានសត្វតោយ៉ាងធំមួយបានលេចមុខចេញមកដំបូងពួកគេថាវាគ្រាន់តែជាការបំភាន់ព្រេចប៉ុណ្ណោះបន្ទាប់ពីតោស្រែកបំរុងនឹងខាំពួកគេទៅពួកគេនាំគ្នារត់ដោយពេលរត់ទៅដល់កន្លែងមួយស្រាប់តែជួបនឹងបុរសម្នាក់ដែលមានការស្លៀកពាក់ដូចជាមនុស្សព្រៃក្មេងទាំងពីរនោះក៏បានស្រែកបន្តទៀតតែបរិសុទ្ធនោះក៏បានជួយពួកគេដោយបញ្ឆោតឲ្យតោនោះចូលទៅក្នុងបន្ទប់ហើយបាត់ទ្វារអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយថាបរិសុទ្ធនេះគឺជានរណាតាមពិតទៅបរិសុទ្ធម្នាក់នោះគឺជាអេឡែនដែលបានបាត់ខ្លួនតាំងពី26ឆ្នាំមុននោះឯងដោយគាត់អាចចេញពីក្តារនោះបានដោយសារតែ Petter បោះក្របលោកលាក់បានចំនួន5គ្រាប់ដូច្នេះហើយអេឡែនមានការសប្បាយចិត្តរីករាយជាខ្លាំងដោយខ្លួនបានមកដល់កន្លែងដើមវិញប៉ុន្តែគាត់បែរជាខកចិត្តដោយសារតែឪពុកម្តាយរបស់គាត់លែងនៅទីនោះទៀតហើយរួចគាត់ក៏បានរត់ចេញមកខាងក្រៅហើយក៏ជួបនឹងប៉ូលីសទើបដឹងថាវាកន្លងផុតអស់រយៈពេល26ឆ្នាំទៅហើយប៉ូលីសម្នាក់នោះគឺជាខាលដែលត្រូវបានឪពុករបស់អេឡែនបញ្ជាក់ពីការងារនោះឯងហើយគាត់ក៏បានសាកសួររកអត្តសញ្ញាណប័ណ្ណរបស់អេឡែនប៉ុន្តែក្រុមក្មេងៗក៏បានកុហកលោកប៉ូលីសនោះថាអេឡែនគឺជាសាច់ញាតិរបស់ពួកគេប៉ុន្តែគាត់មានបញ្ហាគូក្បាលភ្លាមនោះសត្វតែសត្វស្វាបិសាចនោះបានបាញ់កំភ្លើងនៅក្នុងឡានរួចហើយក៏បានបើកឡានរត់ហើយប៉ូលីសនោះក៏បានរត់តាមឡាននោះដូចគ្នាអេឡែនក៏បានរកមកកាន់កន្លែងក្រុមហ៊ុនរបស់ឪពុកខ្លួនហើយក៏ជួបនឹងបុរសអត់ផ្ទះសំបីម្នាក់ដែលគាត់បានប្រាប់ថាបន្ទាប់ពីកូនប្រុសរបស់ម្ចាស់ក្រុមហ៊ុននេះបានបាត់ខ្លួនទៅម្ចាស់ក្រុមហ៊ុននេះបានចំណាយលុយជាច្រើនហើយជាពិសេសពេលវេលាដើម្បីតាមរកកូនរបស់គាត់ដែលជាអេឡែននេះឯងហើយពេលដែលរកកូនគាត់មិនឃើញគាត់ក៏លែងខ្វល់នឹងអ្វីៗទាំងអស់បរិសុទ្ធនេះក៏បន្តទៀតថាគាត់មិនដែលឃើញឪពុកណាស្រឡាញ់កូនដល់ថ្នាក់នេះទេហើយដំណឹងដែលគួរឲ្យខ្លាចចិត្តជាងនេះទៅទៀតនោះគឺពួកគេបានស្លាប់អស់ទៅហើយដែលរឿងនេះធ្វើឲ្យអេឡែនយំលែងចេញពួកគេក៏បន្តដំណើរមកវិញហើយក៏បានឃើញសកម្មភាពរញ៉េរញ៉ៃច្រើនដែលបង្កឡើងដោយសត្វដែលចេញពីហ្គេមរួចហើយពួកគេក៏បានត្រឡប់មកផ្ទះវិញដើម្បីបន្តការលេងហ្គេមនេះដើម្បីឲ្យដល់ទីបញ្ចប់រីឯអេឡែនវិញក៏បានកាត់សក់ក៏ពុកមាត់ស្អាតបាតវិញហើយពួកគេក៏បានបោះក្របលុកលាក់នោះបន្តទៀតប៉ុន្តែវាមិនដំណើរការតាមពិតវាគឺជាវេនរបស់សារ៉ាដែលត្រូវបោះរួចហើយអេឡែនក៏បាននាំពួកគេទៅផ្ទះរបស់សារ៉ាដែលដំបូងនេះមិនចង់ពាក់ព័ន្ធជាមួយនឹងមនុស្សខាងក្រៅឡើយតែបន្ទាប់ពីអេឡែននិយាយរឿងកាលពីអតីតកាលនិងណែនាំខ្លួនគាត់ថាគាត់គឺជាអេឡែននោះសារ៉ាក៏បានសន្លប់តែដោយសារគ្មានជំរឿពួកគេក៏បានបីនាងមកកាន់កន្លែងលេងហ្គេមពេលនាងភ្ញាក់ឡើងនាងក៏បានប្រាប់អេឡែនថាបន្ទាប់ពីថ្ងៃដែលអេឡែនបាត់ខ្លួននោះគ្រប់គ្នាគិតថានាងឆ្កួតព្រោះនាងបានប្រាប់ប៉ូលីសថាអេឡែនបានបាត់ខ្លួនចូលទៅក្នុងក្តារហ្គេមនោះហើយហើយនៅយប់នោះនាងក៏តក់ស្លុតចំពោះសត្វប្រជៀវដែលបានដេញខាំនាងទៀតផងដូច្នេះហើយនាងបានបដិសេធមិនចង់លេងហ្គេមឆ្កួតលីលីនេះទេតែអេឡែនក៏បានបញ្ឆោតឲ្យនាងទម្លាក់គ្រាប់លុកលាក់នោះចុះរួចហើយកូនអុករបស់នាងក៏បានរត់តាមដំណាក់កាលហើយក្តារនោះក៏បានប្រាប់ថានឹងមានរុក្ខជាតិបីសាចេញមកធ្វើបាបពួកគេហើយបន្តិចទៀតនេះភ្លាមនោះក៏សាប់តែមានឫសរុក្ខជាតិបានបញ្ចេញអិច្ចពលរបស់វាយ៉ាងខ្លាំងក្លាហើយធ្វើការបញ្ចេញឫសរុំជុំវិញផ្ទះទាំងមូលភ្លាមនោះក៏មានឫសមួយបានទាញជើងរបស់ Petter ហើយបំរុងនឹងលេបត្របាក់ស៊ីទាំងរស់តែម្ដងប៉ុន្តែអេឡែនបានយកកំបិតមកកាត់អណ្ដាតវាទាន់បន្ទាប់ពីនោះពួកគេក៏បន្តបោះម្ដងទៀតដែលវាគឺជាវេនរបស់អេឡែនដែលបោះលើកនេះបានបញ្ចេញ Van Pelt ដែលនឹងដេញតាមបាញ់អេឡែនគ្មានទីបញ្ចប់ឡើយបាញ់រហូតដល់ប៉ូលីសទៀត
ដូច្នេះហើយអេលែនបានរត់ពង្រៀងដានឲ្យបរិសុទ្ធចំណាំម្នាក់នេះរត់ទៅកន្លែងផ្សេងហើយគាត់ក៏ត្រឡប់មកផ្ទះវិញដើម្បីលេងហ្គេមហេតុនេះពួកគេក៏បន្តបោះម្ដងទៀតដែលលើកនេះគឺជាវេនរបស់ Judy ដែលវេនរបស់នាងគឺបញ្ចេញវងសត្វរមាសដំរីនិងសត្វព្រៃផ្សេងៗទៀតជាច្រើនរត់ចេញពីទូស៊ីផូដែលធ្វើឲ្យម្នាក់ៗមានការភ័យស្លន់ស្លោព្រោះពួកគេមិនធ្លាប់បានឃើញសកម្មភាពអស្ចារ្យអីបែបនេះទេសត្វបក្សីមាត់ធំមួយក៏បានពំខំប្រអប់ហ្គេមនោះហោះចេញទៅបាត់ទៅហើយពួកគេក៏បានដេញតាមរីអេវែនផែលបន្តពីបានដូរកំភ្លើងបាញ់រួចខ្លួនក៏បន្តដេញបាញ់អេលែនម្ដងទៀតអញ្ចឹងបរមអ្នកនេះគាត់តាមបាញ់អេលែនតែប៉ុណ្ណោះព្រោះអេលែនជាអ្នកបោះគ្រាប់លុកលាក់ហើយឲ្យគាត់ចេញមកខាងក្រៅបានមកដល់គ្នារបស់អេលែនដែលកំពុងតែតាមសត្វបក្សីនោះយកប្រអប់ចៃដនអ្វីប្រអប់នោះក៏បានធ្លាក់ចូលទៅក្នុងទឹកប៉ុន្តែផេតធើបានព្យាយាមលះបង់ជីវិតដើម្បីទៅយកប្រអប់នោះហើយពួកគេក៏បន្តដំណើរទៅមុខទៀតប៉ុន្តែសັບតែជួបនឹងលោកប៉ូលីសខលហើយគាត់ក៏បានចាប់ខ្លួនរបស់អេលែនខណៈដែលវ៉ែនផែលកំពុងតែលបបាញ់មកដល់ផេតធើវិញខ្លួនក៏មានគោលបំណងក្នុងការបោកប្រាស់ហ្គេមនេះដោយព្យាយាមបោះយ៉ាងណាឲ្យបាន12គ្រាប់ដើម្បីបញ្ចប់ហ្គេមប៉ុន្តែត្រូវបានប្រែខ្លួនទៅជាសត្វស្វាសារ៉ាក៏បាននាំពួកក្មេងៗមកទីប្រជុំជនហើយក៏ប្រទះឃើញភាពរញ៉េរញ៉ៃនៅទីក្រុងព្រមនោះសັບតែវ៉ែនផែលបានកញ្ឆក់យកប្រអប់នោះប៉ុន្តែផេតធើក៏បានព្យាយាមលួចមកវិញហើយក៏បានរត់ចូលទៅក្នុងឡានប៉ុន្តែត្រូវបានសត្វព្រៃជន់ឡាននោះរហូតដល់ខ្លួនរើលែងកើតដូច្នេះហើយវ៉ែនផែលក៏បានយកប្រអប់នោះមកវិញក្រុមសារ៉ាក៏ព្យាយាមដណ្ដើមយកប្រអប់នោះពីវ៉ែនផែលរួចហើយពួកគេក៏បានរត់គេចខ្លួនប៉ុន្តែត្រូវបានបុរសម្នាក់នេះតាមចាប់ទាន់រីឯអេលែនដែលត្រូវបានចាប់ខ្លួននោះក៏និយាយប្រាប់រឿងពិតដល់លោកប៉ូលីសដែលបណ្ដាលឲ្យគាត់មានការភ្ញាក់ផ្អើលជាខ្លាំងហើយក៏បានដោះលែងគាត់រួចហើយពួកគេក៏បន្តដំណើរមកផ្សារនោះដើម្បីជួយក្រុមរបស់សារ៉ាដោយជិះឡានបុកចូលក្នុងផ្សារតែម្ដងរហូតដល់រលំអេវ៉ាន់បុកធ្លាក់កិនវ៉ែនផែលប៉ុន្តែគាត់មិនទាន់បាត់បង់ជីវិតនោះទេក្រុមអេលែនក៏ត្រឡប់មកផ្ទះវិញដើម្បីបន្តការលេងហ្គេមរបស់ពួកគេរីឯមីងរបស់ជូឌីនិងផេតធើវិញក៏បានត្រឡប់មកផ្ទះដូចគ្នាប៉ុន្តែគាត់បែរជាជួបរឿងចម្លែកចម្លែកដូចជាមានវងសត្វឆ្លងកាត់ឡានរបស់គាត់ហើយមានសត្វស្វានៅក្នុងឡានរបស់គាត់ថែមទៀតផងដូច្នេះហើយគាត់ក៏បានរត់ចេញពីឡានហើយមកសុំជំនួយនៅតាមដងផ្លូវដែលបានជួបជាមួយនឹងលោកប៉ូលីសខាលប៉ុន្តែឡានរបស់លោកប៉ូលីសក៏ត្រូវបានវល់បិសាចនោះទាញចូលទៅក្នុងព្រៃបាត់រួចពួកគេក៏បន្តដំណើររត់មកកាន់ផ្ទះរបស់ជូឌីមកដល់ការលេងហ្គេមវិញគឺដល់វិញរបស់សារ៉ាដែលលើកនេះនាងបោះបានចំនួន3គ្រាប់បន្ទាប់មកក្តារនោះក៏បានប្រាប់ពួកគេថាវានឹងមានព្យុះមូសុងប៉ុន្តែពួកគេគិតថាវាមិនអាចធ្វើឲ្យប៉ះពាល់ដល់ពួកគេនោះទេព្រោះពួកគេនៅក្នុងផ្ទះទៅហើយប៉ុន្តែដោយសារឥទ្ធិពលនៃវេទមន្តនោះភ្លៀងនោះវាបែរជាកើតឡើងនៅក្នុងផ្ទះនោះទៅវិញបណ្ដាលឲ្យមានទឹកហូរដូចជាព្យុះអញ្ចឹងរួចហើយពួកគេក៏បាននាំគ្នារត់ប៉ុន្តែទឹកនោះបានជន់ពេញផ្ទះតែម្ដងហើយអ្វីដែលមិនគួរឲ្យជឿទៀតនោះគឺវាមានសត្វក្រពើនៅក្នុងទឹកនោះទៀតដែលវាប្រហាពួកគេហើយម្នាក់ៗមានការភ័យខ្លាចជាខ្លាំងជាពិសេសសារ៉ានាងបានលើកជើងធាក់មាត់ក្រពើតែម្ដងអេលែនក៏បានហក់ទៅជួយហើយធ្វើការវាប្រហាជាមួយនឹងសត្វក្រពើនោះរីឯលោកប៉ូលីសនិងមីងរបស់ជូឌីបានមកដល់ផ្ទះនោះដោយទាត់ទ្វារមួយទំហឹងប៉ុន្តែភ្លាមនោះទឹកក៏បានទម្លុះទ្វារបុកចំពួកគេហូរចេញមកខាងក្រៅរីឯមីងរបស់ពួកគេវិញក៏មានការភ័យខ្លាចដែរពេលឃើញសត្វក្រពើបណ្ដែតខ្លួនស្មើគាត់ដូច្នេះវាបន្តគឺដល់វិញរបស់អេលែនដែលគាត់បោះបាន7គ្រាប់ហើយហ្គេមប្រាប់ឲ្យគាត់ប្រយ័ត្ននៅផ្នែកខាងក្រោមគាត់ភ្លាមនោះវាក៏បានប្រែខ្លាចទៅជាខ្សាច់ស្រូបដែលបណ្ដាលឲ្យគាត់ធ្លាក់ចូលទៅក្នុងនោះហើយឡើងមកមិនរួចហើយពួកគេទាំងអស់គ្នាក៏បាននាំគ្នាព្យាយាមជួយគាត់ដែរតែជួយមិនបានដូច្នេះជូឌីក៏ព្យាយាមបោះគ្រាប់នោះព្រោះដល់វេនាងដើម្បីបញ្ឈប់ហ្គេមនេះហើយនាងក៏ទទួលបានជោគជ័យប៉ុន្តែអេលែននិងសារ៉ាវិញបានជាប់ខ្លួននឹងដៃនៅក្នុងកម្រាលឈើនោះទៅហើយដូច្នេះអ្នកដែលត្រូវបោះបន្ទាប់គឺជាផេតធើដែលបន្ទាប់ពីបោះរួចក៏មានសត្វពីងពីងយ៉ាងធំជាច្រើនបានមកធ្វើការវាយប្រហារដល់ពួកគេដូច្នេះហើយផេតធើក៏បានរត់ទៅយកអាវុធនោះនៅខាងក្រោយផ្ទះរួចក៏ត្រឡប់មកវិញជួបជាមួយនឹងមីងរបស់ខ្លួនដែលគាត់កំពុងតែស្ទើរឈួតស្ទើរជាពេលដែលបានឃើញរឿងប្លែកៗជាច្រើនដែលបានកើតឡើងនេះផេតធើក៏បានរត់យកអាវុធនោះមកធ្វើការវាយកំទេចសត្វបិសាចទាំងអស់នេះជូឌីត្រូវបានរុក្ខជាតិបិសាចនោះព្រោះពឹសត្រូវខ្លួនដូច្នេះអ្នកដែលត្រូវបោះបន្ទាប់គឺជាសារ៉ាដោយនាងជាប់ដៃនៅក្នុងកម្រាលឈើដូច្នេះនាងត្រូវប្រើមាត់ដើម្បីបោះក្របលុកលាក់នោះដែលវគ្គនេះគឺជាវគ្គព្រះបែកដីតែម្ដងដែលបណ្ដាលឲ្យព្រះដីនិងព្រះផ្ទះចេញជាពីរប៉ុន្តែក្តារនៃហ្គេមនោះក៏បានធ្លាក់ទៅដល់ដីហើយអេលែនក៏បានព្យាយាមហក់មកខាងក្រោមដើម្បីបោះក្របលុកលាក់នោះប៉ុន្តែត្រូវបានគំរាមបាញ់ដោយវ៉ែនផែលហើយបានបញ្ជាឲ្យអេលែនទម្លាក់ក្របលុកលាក់នោះចុះដែលគាត់មិនដឹងអំពីច្បាប់នៃហ្គេមនេះឡើយដូច្នេះហើយអេលែនក៏បានទម្លាក់ក្របលុកលាក់នោះទាំងសប្បាយចិត្តបន្ទាប់ម
កក្របមួយបានធ្លាក់ចំលេខ1ហើយក្របមួយទៀតបានរមៀលធ្លាក់ចុះមកខាងក្រោមក្នុងកំឡុងពេលនោះផងដែរអេឡែនបាននិយាយសម្ដីដ៏អស្ចារ្យមួយដែលអ្នកទាំងអស់គ្នាគួរតែចងចាំគាត់បាននិយាយសម្ដីនេះទៅកាន់បុរសដែលកាន់កំភ្លើងនោះថាបើសិនជាយើងខ្លាចអ្វីនោះយើងគួរតែព្យាយាមប្រឈមមុខជាមួយវាហើយយើងមិនត្រូវរត់គេចពីបញ្ហានោះឡើយព្រោះបើយើងរត់គេចពីបញ្ហានោះវានឹងរត់តាមយើងដូចគ្នាដូច្នេះបញ្ហានឹងតាមយើងគ្មានថ្ងៃបញ្ចប់ឡើយភ្លាមនោះក្របរុកឡាក់មួយក្របទៀតក៏បានទទួលបានលេខ2ដែលធ្វើឲ្យកូនអុករបស់អេឡែនមកដល់កន្លែងបញ្ចប់ឌីហ្គេមដោយឲ្យអេឡែនបានស្រែកថា Jumanji ដូច្នេះអ្វីៗទាំងអស់នឹងត្រូវស្រូបចូលទៅក្នុងប្រអប់នោះវិញមានទាំងសត្វព្រៃសត្វបក្សីដំរីជាពិសេសវ៉ានផែលនេះឯងបន្ទាប់ពីអ្វីៗទៅបានស្រូបយកអស់ទៅវិញទៅស្រាប់តែសារ៉ានិងអេឡែនបានត្រឡប់មកកាន់វ័យកុមាររបស់ពួកគេវិញរួចហើយអេឡែនក៏បានមកអបអពុករបស់ខ្លួនយ៉ាងសប្បាយរីករាយដោយខ្លួនបានដឹងថាតាមពិតអពុករបស់គាត់ស្រឡាញ់គាត់ជាងអ្វីៗទាំងអស់ហើយគាត់ក៏បានសារភាពតាក់ទងនឹងរឿងបញ្ឈប់ការងាររបស់ខែលដល់ឪពុករបស់ខ្លួនផងដែរដែលវាជាកំហុសរបស់អេឡែនទាំងអស់សារ៉ានិងអេឡែនក៏ដឹងថាក្មេងៗមិនមកជាមួយពួកគេបានឡើយព្រោះឥឡូវនេះគឺជាឆ្នាំ1969ហើយពួកក្មេងៗនោះក៏មិនទាន់កើតចេញពីផ្ទៃពោះម្ដាយរបស់ពួកគេផងដូច្នេះហើយបានសេចក្តីថាបើកាលណាហ្គេមនេះត្រូវបានបញ្ចប់នោះអ្វីៗទាំងអស់នឹងត្រឡប់មករកចំណុចនៃការចាប់ផ្ដើមវិញបន្ទាប់មកពួកគេក៏បានបោះប្រអប់នោះចូលទៅក្នុងទឹកហើយក៏ចាប់ផ្ដើមសាងស្នេហាធ្វើជាសង្សារនឹងគ្នាអរិយាពេលជាច្រើនឆ្នាំក្រោយមកសារ៉ានិងអេឡែនបានរៀបការជាមួយគ្នាហើយក៏បានពពោះកូនមួយផងដែរក្រុមគ្រួសាររបស់ជូឌីនិងផេធើក៏បានមកលេងពិធីជប់លៀងនៅផ្ទះនេះដែរប៉ុន្តែក្មេងៗទាំងពីរនាក់នោះមិនចាំអ្វីនោះឡើយរួចហើយពួកគេទាំងពីរនាក់ក៏បានយកកាដូមកហែកមើលរីឯឪពុកម្ដាយរបស់ក្មេងទាំងពីរនោះក៏បាននិយាយថាពួកគេមានគម្រោងចង់ទៅលេងប្រទេសកាណាដាប៉ុន្តែភ្លាមនោះគូប្ដីប្រពន្ធសារ៉ានិងអេឡែនបានស្រែកមួយទំហឹងហាមឃាត់ពួកគេមិនឲ្យទៅលេងនៅទីនោះឡើយដែលបណ្ដាលឲ្យអ្នកជុំវិញនោះមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះប្ដីប្រពន្ធទាំងពីរនេះដឹងថាបើសិនជាពួកគេទៅលេងនៅទីនោះពួកគេនឹងស្លាប់ដែលគាត់ដឹងរឿងនេះតាមរយៈពេលដែលគាត់លេងហ្គេមជាមួយនឹងជូឌីហើយផេធើមកដល់ប្រអប់នៃហ្គេមនេះវិញក៏សាប់តែបានអណ្ដែតមកដល់ឆ្នេរខ្សាច់ដូច្នេះរឿងនេះនឹងចាប់ផ្ដើមបន្តទៀតនៅឆ្នាំ1995ដែលជារឿង Jumanji Welcome to the Jungle ហើយខ្ញុំបានដាក់ link នៅខាងក្រោមបើសិនជាអ្នកទាំងអស់គ្នាមិនធ្លាប់បានទស្សនាទេអាចចូលទៅទស្សនាបានអញ្ចឹងរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះបាទតើវាល្អមើលទេអ្នកទាំងអស់គ្នាចំពោះខ្ញុំផ្ទាល់ខ្ញុំឲ្យពិន្ទុរឿងនេះ10ពិន្ទុទៅចុះដោយសារតែក្នុងកំឡុងឆ្នាំ1995សោះវាអាចផលិតរឿងបានល្អដល់ថ្នាក់នេះចុះអ្នកទាំងអស់គ្នាវិញឲ្យពិន្ទុរឿងនេះប៉ុន្មានដែរសូមខមមិននៅខាងក្រោមទាំងអស់គ្នាអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា